ីបំបត្តិជនអស់ឡានមុខខ្ញុំនេះគឺ Forenter XL បងណាអញ្ចឹងបងដឹងហើយសម្រាប់ XL គឺនៅលើចកូតឡានយើងគឺអត់មានប៊ូតុងមកចាហៀងមកនេះថាអត់មានដំណើរការណាអញ្ចឹងបងមកមើលឡានគាត់ជាក់ស្ដែងនេះបងអញ្ចឹងឡានគាត់នេះបងឃើញហើយប៊ូតុងខាងនេះគឺយើងមានគ្រប់ទាំងអស់ចុចតាចុចណាតែកន្លែងនេះគឺលាតតេអត់មានដំណើរការទេអញ្ចឹងបងក៏លេខទៅមើល XLT វ៉ាត្រាក់ត្រាប់ទ័រកន្លែងនេះគេមានអញ្ចឹងណាអញ្ចឹងគឺបងអាចមកផ្លាស់ប្ដូរបាននៅ CN អញ្ចឹងយើងបន្ថែមជាមួយប៊ូតុងស៊ីនគ្រូខនត្រូលបងណាអញ្ចឹងប៊ូតុងនេះគឺប៊ូតុងស៊ីនហ្មង XLT វ៉ាត្រាក់គឺយើងប្រើប៊ូតុងនឹងដូចគ្នាអញ្ចឹងងាយស្រួលឡាបងចង់ដាក់គ្រូខនត្រូលដាក់លីមីតដាក់ស្ពីតដើម្បីជិះលើផ្លូវល្បឿនលឿនផ្លូវស្អាតស្អាតណាណាអញ្ចឹងបងដល់ស្រុកខ្មែរយើងឥឡូវសម្បូរណាស់ផ្លូវស្អាតផ្លូវល្បឿនលឿនផ្លូវអីចឹងអញ្ចឹងតិចតិចក្រុមការងារខ្ញុំទី1គាត់ដោះចេញបានន័យថាដោះអាចារ្យនេះចេញដាក់ថ្មីនេះចុះហើយប្រេតសេតតាប្រូក្រាមគឺរួចរាល់បងណាហើយធានាបងដោយសារគឺយើងដាក់ច្រើនឡានមែនតែនហើយក៏ខ្ញុំប្រើជាក់ស្ដែងខ្លួនឯងតែដែរដោយសារខ្ញុំចូលចិត្តជិះលេងអញ្ចឹងទៅផ្លូវឆ្ងាយឆ្ងាយគឺទៅអាសាទៅអញ្ចឹងធានាបងណាគឺប្រើមកដាក់មកម៉ែមិនខ្វាន់ថាដាក់ទៅបានតែឃើញកន្លែងនឹងពេញសាច់ស្អាតតែអត់មានដំណើរការអត់សពតដើរអត់ត្រូវទេដើរទៅគឺប្រព័ន្ធស៊ីនមិនគឺដើរដូចគ្នា 100% មកណាដោយសារយើងប្រើជាមួយនឹងដុំស៊ីនមកអូខេនេះស៊ីនមកណាអញ្ចឹងដោះដូរប្រូក្រាមរួចរាល់អញ្ចឹងចាំមើលពេលហើយខ្ញុំនឹងប្រាប់តាក់តងមួយតាគឺក្រុមការខ្ញុំបានផ្លាស់ប្ដូររួចរាល់ហើយណាអញ្ចឹងមកមើលចាក់ស្ដែងយកទៅដាក់មកក៏វាបើគិតពីសោភ័ណភាពក៏វាស្អាតដែរបើនេះតែកន្លែងនេះគឺអត់ចំហណាគឺវាពេញសាច់ស្អាតតែម្ដងណាអញ្ចឹងការប្រើប្រាស់គឺនេះបងចាក់ស្ដែងបងអញ្ចឹងចាំឲ្យខ្ញុំបង្ហាញមកតាក់ទងមួយការប្រើប្រាស់បន្តិចបងណាហើយតាក់ទងមួយការប្រើប្រាស់អញ្ចឹងបងបងដែលធ្លាប់មានគ្រូខនត្រូលគឺបងដឹងហើយការប្រើប្រាស់គឺល្អមែនតើដោយសារអីបងដឹងហើយយើងមានផ្លូវល្បឿនលឿនអញ្ចឹងកុំឲ្យចុកជើងនេះបងយើងចុចលីមីតមកបងឃើញហើយនេះវាលូតមកនេះលីមីតអញ្ចឹងបងដាក់ទៅលីមីតបងចង់លីមីតប្រហែល90 180អីបានស្រេចចិត្តបងណាអញ្ចឹងយើងបិទលីមីតវិញនេះបងយើងចង់ដាក់សេតមួយទៀតនេះបងនេះសេតគ្រូខនត្រូលនិយាយទៅគឺយើងចុចមកគឺវាសពតនៅលើនឹងហ្មងអញ្ចឹងយើងចង់បិទវិញបងឃើញហ៎នេះបិទវិញឃើញហ៎ចុចទៀតនេះបងឃើញលីមីតទេនេះបងឃើញវាដើរនៅលើនឹងហ្មងឃើញហ៎អញ្ចឹងប្រព័ន្ធស៊ីនគឺវាដើរលើនឹងហ្មងអញ្ចឹងសម្រាប់បងបងដែរគាត់ថាចង់បានសម្រាប់ XL បងមហោ CN បានមានស្តុកធានាផលិតផលជូនធានាតម្លៃជូនដូចគ្នាបងអរគុណ